បាទសូមគោរពជំរាបសួរខ្ញុំបាទឈ្មោះកិនធារាជាគ្រូបង្រៀនឯកទេសអក្សរសាស្ត្រខ្មែរនៅក្នុងវិទ្យាល័យតេជោសែនសំរោងបាទសូមនឹងពន្យល់ពីរបៀបនៃការប្រើប្រាស់ក៏ដូចជាការតម្លើងកម្មវិធី band បាទដែលសាលាចំនួនថ្មីបានអនុវត្តប្រការឃើញថាមានប្រសិទ្ធភាពក្នុងការបង្រៀននិងរៀនក៏ដូចជាការគ្រប់គ្រងលទ្ធផលការងារផ្សេងផ្សេងជាមួយគ្រូនិងសិស្សបាទអញ្ចឹងកម្មវិធី band នេះគឺជាកម្មវិធីមួយបាទសម្រាប់ក្នុងការរៀបចំក៏ដូចជាការបង្រៀននិងរៀននៅក្នុងបរិបទ COVID-19 បាទឯកសារនេះគឺខ្ញុំទទួលបានពីលោកគ្រូបាទចិនវិរុនដែលគាត់ជាគ្រូបង្រៀននៅក្នុងវិទ្យាល័យគោព្រីងដែលជាសាលារៀនថ្មីចំនួនថ្មីដូច្នេះយើងនឹងពិនិត្យមើលពីរបៀបការអនុវត្តទៅលើកម្មវិធី band អញ្ចឹងមុននឹងឈានទៅដល់ការអនុវត្តនឹងស្គាល់អំពីរបៀបនៃការប្រើប្រាស់យើងត្រូវយល់អំពីនិយមន័យពាក្យថា band band គឺជាកម្មវិធីបណ្ដាញសង្គមដ៏ពេញនិយមមួយនៅក្នុងប្រទេសកូរ៉េដែលងាយស្រួលក្នុងការទំនាក់ទំនងជាក្រុមពិសេសក្រុមរៀនតាមអនឡាញកម្មវិធីនេះមានសម្រាប់ប្រព័ន្ធប្រតិបត្តិការបាទតាមទូរស័ព្ទដៃ Android, iOS និង computer ហើយអត្ថប្រយោជន៍វាគឺយើងអាចបង្កើតក្រុមទំនាក់ទំនងបង្ហោះឯកសារមានរូបភាពវីដេអូការដាក់ជាសំណួរស្ទង់មតិបង្កើតព្រឹត្តិការណ៍បាទ live streaming បាទសម្រងវត្តមានផ្ញើឯកសារនិងរៀបចំជាប្រព័ន្ធបង្រៀន online ផ្សេងផ្សេងទៀតផងដែរដូច្នេះនៅក្នុងកម្មវិធីនេះគឺមាន6ចំណុចដែលយើងត្រូវយល់ដឹងទាំងអស់គ្នាទី1គឺយើងត្រូវយល់ដឹងអំពីរបៀបទាញយកនិងដំឡើងទី2គឺការបង្កើតគណនីទី3ការបង្កើតក្រុមទី4ការបង្កើតមាតិកាទី5យើងត្រូវយល់ដឹងអំពីឧបករណ៍នៅក្នុងកម្មវិធី band ទី6នោះគឺយើងអនុវត្តទាំងអស់គ្នាទី1របៀបទាញយកនិងដំឡើងអញ្ចឹងយើងមើលទៅលើខ្លឹមសារអត្ថបទគេបានពន្យល់យើងថាចំពោះទូរស័ព្ទគឺយើងត្រូវចូលទៅក្នុងកម្មវិធីដែលមានឈ្មោះ2សម្រាប់ Android និង iOS គឺ App Store និង Play Store ហើយយើងសរសេរទៅលើពាក្យឬក៏នៅកន្លែង Research ឬក៏ស្វែងរកនឹងសរសេរពាក្យថា Band រួចចុច Researchពេលដែលយើងឃើញរូបរាងវាហើយយើងចុច install ឬក៏ដំឡើងឬក៏ get បាទចំណែកកុំព្យូទ័រគឺយើងចូលទៅក្នុង Google Chrome បាទឬក៏ browser ណាមួយដែលលោកអ្នកកំពុងតែប្រើវាពាក្យថា band UF រួចយើងឃើញនៅផ្នែកខាងស្ដាំចុច login ឬក៏ទាញយកជា app ដំឡើងនៅក្នុងកុំព្យូទ័រតែម្ដងបាទរូបខាងក្រោមនេះគឺជាតាក់ទិនទៅនឹងកូដបាទកូដសម្រាប់ Android, iOS ហើយនិង computer អញ្ចឹងទី2គឺការបង្កើតគណនីអញ្ចឹងពេលដែលយើងតម្លើងកម្មវិធីនៅលើទូរស័ព្ទយើងប្រកាសជាឃើញរូប band បែបនេះមានពាក្យ sign up with mobile or email ទី2គឺតាក់ទិនទៅនឹង Facebook បាទទី3គឺតាក់ទិនទៅនឹង Google ប៉ុន្តែមុននឹងយើងឈានចូលទៅដល់ចំណុចទាំង3នេះយើងក៏បីយល់អំពីនិយមន័យគេបានអនុវត្តឲ្យយើងមើលឃើញថាចំពោះទូរស័ព្ទចូលទៅក្នុងកម្មវិធី band ចំពោះកុំព្យូទ័រចូលទៅក្នុង browser ណាមួយដែលលោកអ្នកកំពុងប្រើរួចវាយពាក្យថា band dots បាទ UF បាទជ្រើសរើសបាទហើយដើម្បីចុះឈ្មោះគឺ sign up with mobile បាទឬក៏យើង sign up ជាមួយនឹង Gmail បាទ continue with Facebook បាទជាមួយនឹង Google ហើយបញ្ជាក់ថ្ងៃខែឆ្នាំកំណើតនិងលេខទូរស័ព្ទចុចពាក្យដាន់ជាការស្រេចបាទប៉ុន្តែនៅក្នុងនេះខ្ញុំ recommend ឲ្យលោកអ្នកប្រើប្រាស់ជាលេខទូរស័ព្ទវិញងាយស្រួលក្នុងការប្រើប្រាស់ Facebook ក្រៃលោវាខូចយើងលែងប្រើវាប៉ុន្តែទូរស័ព្ទទោះបីយើងបាត់លេខក៏យើងអាចទៅបើកនៅកន្លែងក្រុមហ៊ុនគេវិញបាន
ហើយលេខទូរស័ព្ទគឺយើងចាំច្បាស់លាស់បាទ